ដតីកុំបំពេញសិទ្ធិអ្នកដតីកុំបំភ្លៃការប៉ັດចាថ្ងៃនេះគឺស្ថានីយ៍វិទ្យុ ABC 105.5 FM វិទ្យុអន្តរកម្មពិសេសចាថ្ងៃតឡាមួយជួបប្រិមនស្ដាប់របស់យើងជាបន្តទៀតនៅក្នុងកម្មវិធីនៅម៉ោង8ម៉ោង9នេះអូខេកាយោលឿនម្លេះបងចា38សបើចាហ្នឹងហើយចាអរគុណច្រើនណាប្រិមនស្ដាប់របស់យើងអូនសុំបិចតិចមកចាចង់លួចបិចបងណិតមែនចាប្រិមនបិចអូមិនមែនអាឡឹងតែបិចបងគឺថាបិច brand តែម្ដងបិចអញ្ចឹងមិនសរសេរដាច់ខាតចាអានោះចាហ្នឹងហើយចាអរគុណច្រើនណាបងប្អូនតឡាមជួលលោកអ្នកជាបន្តទៀតនៅក្នុងកម្មវិធីនេះម៉ោង8 9នេះគឺម៉ោងស្នេហាម៉ោងមិនផ្ទុះមិននិយាយម៉ោងមិនផ្ទុះម៉ោងមិនសួរតែម្ដងចាហ្នឹងហើយអរគុណច្រើនណាចាហើយនិយាយពីថាដៀងដៀងឲ្យគ្រប់គ្នាតែម្ដងចាហ្នឹងហើយនៅក្នុងកម្មវិធីរបស់យើងចាំមានមនិតមានសិពៅមានបរមីមានចន្ទរអូយមណោចាស្វាយចូលហ្នឹងគេថាគេកំងពីចន្ទមកមកខែទៅប្រហែលឯងពាកអើអូយមិនទេខ្ញុំខ្លាចឆ្លងកូវីដមកមិនពាកទេចាអរគុណច្រើននិយាយតែជួយឆុងកូវីដចាហ្នឹងហើយអរគុណច្រើនវាមើលឃើញដែរជួងកាសង្ខាយើងងាប់ដោយសារកូវីដអញ្ចឹងទៅឯងគិតមិនចាអរគុណច្រើនណាស់មានបរមីមានចំណាហើយនឹងមីគីនៅក្នុងបន្ទប់ផ្សាយផងដែរចាអរគុណនៅក្នុងកម្មវិធីរបស់យើងយើងសូមតែ sponsor នៅក្នុងម៉ោងនេះយើងអរគុណទៅកាន់កុងហ្វឡុងគ្រឿងបរិក្ខារទូរស័ព្ទដៃឈិនមកគេនៅក្នុងប្រទេសកម្ពុជាចង់បានខ្សែកាសឆ្នាំងសាកផលបែបផលិតផលដែលមានគុណភាពពួរប្រើប្រាស់ជាប់ធន់បានយូរតម្លៃសមរម្យចាប្រើមួយដងមួយគឺកុងហ្វឡុង0767775075និងអរគុណទៅកាន់ម្សៅទឹកដោះគោហ្វ្រាំងបេបេផ្ដល់ជូននឹងកម្មវិធីពិសេសទៅកាន់អតិជនទៀងយមកម៉ែទៀងកុំមិនសិនណាម៉ែចាវាក្រោកក្រោកចាហ្នឹងហើយគឺម្សៅទឹកដោះគោហ្វ្រាំងបេបេចាលោកអ្នកដែលគាត់ទិញប្របាក់ពេកចាប់យុទ្ធកោហ្មងតើអើឡាយអូចាហ្នឹងហើយចាឲ្យថាអើបាក់ពេកចាប់ចាប់យុទ្ធកោចេះទៅបានអើចាហ្នឹងហើយអរគុណណាអូយឡាយណែបើថាមិនឡាយឯងខំធ្វើឈូតមួយថ្ងៃឲ្យវាដឹងគ្នាតែហ្មងតើចាហ្នឹងហើយអរគុណច្រើនណាប្រិមិត្តរបស់យើងមកសាទៅដល់កូនហ្វ្រាំងបេបេទិញពីកេះទទួលបានការបញ្ចុះតម្លៃ 3% ថែមជូនអូអត់មានការថែមទេក៏ប៉ុន្តែគេមានកម្មវិធីបដូរសំបកកំប៉ុងប្រិមិត្តរបស់យើងមានកំប៉ុងលេខ1លេខ2លេខ3មកកេះតូចក៏បានធំក៏បានបដូរបានមកសាទៅដល់កូនត្រឡប់មកវិញ3អ្នកប្រើបាន2អ្នកលក់បាន1ហើយនឹងកំប៉ុងលេខ4មកកែបដូរបាន2អ្នកប្រើបាន1អ្នកលក់បាន1ប្រិមិត្តគាត់ចង់ដឹងព័ត៌មានបន្ថែមអាចតាក់ទងទៅកាន់ផ្សាយទៅដោះគោហ្វ្រាំងបេបេ0128979721 0128979721និងអរគុណជាបន្តយើងអរគុណទៅកាន់បរិយាភ្នំពេញសុកសានចាំមានលក់ជូននៅផ្ទះវិឡាកូនកាត់វិឡាភ្លូវិឡាតូបផ្ទះល្វែងអើ1អើ2ច្រើនប្រភេទតែម្ដងមាន2ជាន់3ជាន់4ជាន់ចាទៅតាមលទ្ធភាពរបស់យើងណាហើយបើគុណភាពសំណង់គឺរឹងមាំចាឲ្យថាត់នៅភូមិសាស្ត្រល្អហើយថារចនាសម្ព័ន្ធប្រព័ន្ធលូទឹកភ្លើងគឺមានមកស្អាតមកស្អាតរួចជាស្រេចចាឲ្យគេមានបរិយភ្នំពេញសុកសានគេមាន8កម្រងប្រិមិត្តចាកម្រងរបស់គេនឹងមានកម្រងទី1ដល់ទី5នឹងលក់អស់ហើយតែឥឡូវតែមិនចាប់បើកកម្រងទី6នៅខាងផ្សារទួលបង្រនឹងកម្រងទី7នៅខាងប្រៃសរកម្រងទី8នៅខាងចំការដងទាំង3កម្រងផ្ដល់ជូននៃការបង់រំលោះសុទ្ធ 100% ទៅលើគ្រប់ប្រភេទផ្ទះរយៈពេល25ឆ្នាំផ្ដល់ជូននូវប្លង់រឹងហើយនឹងមានការថែមជូនអីជាច្រើនទៀតផងដែរអញ្ចឹងប្រិមិត្តគាត់ចង់ដឹងព័ត៌មានបន្ថែមអាចតាក់ទងទៅកាន់បរិយភ្នំពេញសុកសានលេខទូរស័ព្ទ0785830 3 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 0785830 3
រីណាមួយក៏បានតាមក្រុមហ៊ុនបោះរំលោះ KLC ចាប់ចាប់ពីថ្ងៃនេះលោកអ្នកនឹងទទួលបានអត្រាការប្រាក់ 0% រយៈពេល4ខែដំបូងចា៎ហើយនឹងទទួលបានការបញ្ចុះតម្លៃបានរហូតដល់ $1,300 ដុល្លារសម្រាប់ព័ត៌មានបន្ថែមតាក់ទងភ្នាក់ងារចាចាគូបតាណាមួយក៏បាននៅក្បែរផ្ទះចាស់អរគុណតាសិពៅចា៎spot មកអរនឹងអង្គជិះបន្តទៅកាន់មកជូឡាណាកូនចាអរគុណទៅកាន់មកជូឡាចាប់ប្រភេទថ្នាំថ្មីដែលជួយព្យាបាលអាការៈស្រីថ្មីជឿថ្មីឈាមតាមចានថ្មីនេះក៏មានបញ្ហាមកថ្មីគ្រប់ប្រភេទទាំងអស់អាចតាក់ទងទៅកាន់មកជូឡាណា02816671 02816671ថ្ងៃនេះផ្ទាល់តែម្ដងគេមានការតាំងពីពណ៌ចានៅខាងអង្គខ្ជុងយូក្រុងសៀមរាបខេត្តសៀមរាបចាអញ្ចឹងប្រិមត្តសាស្ត្រដល់គាត់ចង់បាននៅប្រភេទថ្នាំថ្មីមកជូឡាកុំភ្លេចទៅដល់ទីតាំងផ្ទាល់តែម្ដងណាអរគុណជិះបន្តទៀតទៅកាន់អូស្ត្រាលីប្រភេ
ភាពទឹកក្រៅធម្មជាតិ 100% ជួយកាត់បន្ថយកម្រិតជាតិអាស៊ីតក្នុងរាងកាយល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកចាមានកម្រិត pH ក្នុងរាងកាយនឹងការរំលាយអាហាររំលាយអាហារបានយ៉ាងល្អតាមម្ដងជាពិសេសគឺមាន magnesium ជួយរក្សាសម្ពាធឈាមនិងចលនាបេះដូងបរិមាណបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់លេខទូរស័ព្ទរបស់ខាងអូសេឡា15 9842520 9842520 អូយមេកដៅមកនឹងខ្មៅចាចាអូមិញអពើឲ្យបាន210ហើយសល់តែ18ជើងទេចាហ្នឹងឯងអរគុណច្រើនមកមិនផ្ទុះមិននិយាយតែម្ដងបងប្អូនជួយแชร์1ចាមានមិនសមមិញហ្នឹងបើយើងនិយាយអញ្ចឹងបើមើលបើយើងក៏សួរចាហើយហ្អាយចង់បានแชร์ទៅអីแชร์ទៅបានអ្នកមើលច្រើនចាបងប្អូនជួយแชร์ឲ្យសុំបេះដូងម្នាក់មួយម្នាក់មួយចាឡាបងម៉ៃប្រម៉ូតថាម៉ៃគេแชร์ឲ្យមានគេមេច្រើនចាអរបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលគាត់អឺទីតែគាត់ជួយដាក់បេះដូងម្នាក់មួយម្នាក់មួយមកតើអត់មានបេះដូងទេគឺអត់មានអារម្មណ៍និយាយទេចាចាចាបងប្អូនអរគ្នាចាអរជួយแชร์ម្នាក់មួយហើយឲ្យបេះដូងម្នាក់មួយហើយបន្តមកគឺខ្ញុំសូមរឿងម្ដងចាហ្នឹងហើយអរគុណច្រើនគឺពីម្សិលមិញហ្នឹងអត់តបាននិយាយទេចាអើបងស៊ីតខ្ញុំសិនណាអូយចាអត់លេងខ្ញុំនិយាយមកទៅហើយបើចាំស្រែញ៉ៃញ៉ៃទេហើយចុចទៅស្វីតទៅអត់ទេអត់ដល់បងមីឯងកាមេរ៉ាអត់ចាប់បងមីមកបើដល់បងមីតទៅយកកាមេរ៉ានេះចានោះបានទៀតអូឡើយមកញ៉ៃច្រើនទៅអូញ៉ៃមកទៅចានិយាយមកអូនចាអបសុំសួរសំណួរមួយពីខាងបងស្រីម្នាក់ដែលក៏បានតាក់ទងមកឥឡូវនេះគាត់មានអាយុ18 19ឆ្នាំហើយតែវាសំខាន់ជាងគេនោះគឺម្ដាយរបស់គាត់ហ្នឹងគឺមានកូនចំនួន3នាក់ដល់ពេលហើយចឹងទៅក៏រួចមកក៏លៀបថាម្ដាយរបស់គាត់ហ្នឹងគាត់គឺជាកូនបកកើតតែម្ដាយរបស់គាត់គឺអត់ស្រឡាញ់គាត់ទេចាណាມັນស្រឡាញ់កូនគាត់មិនស្រឡាញ់គាត់មិនចាំទេចាគឺគាត់និយាយថាបងស្រីហ្នឹងគឺជាកូនចងរៃនឹងហើយមិនថាចងរៃដោយសារតែពេលដែលគាត់កើតមកចឹងទៅគឺម្ដាយរបស់គាត់គឺរៀបថាអស់អីចឹងណាដូចជាបបដូចថាគាត់តែកើតមកព្រាមដូចគេហៅថាអស់ឡានអស់ធានណាចារៀបថាអស់ឡានអស់ទៀតអីចឹងទៅហើយរហូតដល់គាត់ធ្លាក់អីចាហោស៊ីធ្លាក់អីចឹងទៅហើយតែតាឌីគាត់ថាគឺជាកូនចងរៃរហូតហើយគាត់តែងតែຕົកហឺនឹងនៅក្នុងចិត្តអរិយពេលជាច្រើនឆ្នាំហើយរហូតដល់ពេលដែលគាត់អាយុ18 19ឆ្នាំដល់ពេលរួចមកអុយចាចាដល់ពេលរួចមកចឹងទៅក៏គាត់មានអារម្មណ៍ថាឈឺចាប់ខ្លាំងចឹងទៅគាត់ក៏បានគាត់សួរថាហេតុអ្វីបានជាម្ដាយមកគាត់ចាប់ដើមប្រើពាក្យសម្ដីនឹងមកលើគាត់ទាំងតែគាត់នឹងគឺជាកូនបកើចឹងណាហេតុឌីគាត់ថាចងរៃគាត់នៅកិនចឹងទៀតនៅតែកិតចឹងណាស់ទាំងតែកូន3នាក់អាយុម៉ានហើយ18 19ឆ្នាំហើយ18នៅហៀនតែនៅនៅធ្វើការឥឡូវធ្វើការចាតែពេលគាត់បានលុយនៅឌីលទៀតតែសំខាន់ជាងគេគឺនៅតែស្អប់គាត់ហើយចំនួនកូន3នាក់ហ្នឹងគឺស្អប់គាត់ជាងគេ2នាក់ទៀតអត់អីទេតែឌីលថានាងឯងចង់ថាបានរសាកើតនាងឯងមកហើយបានគាត់អស់អ្វីគ្រប់យ៉ាងចឹងខ្លួនឯងរស់ស៊ីឡងចង់ខ្លួនឯងមកបន្តកូនចាចាគ្នាកើតមកគ្នាគាត់នឹងឃើញពលឺថ្ងៃមិនទាន់នឹងឯងចង់ឯងចេះប្រិមត្តខ្ញុំធ្លាប់ឃើញរឿងហ្នឹងមួយរឿងហ្នឹងសំដែងតួម៉ាក់បងស្វាយសេចក្ដីតាហើយខាងឪពុកហ្នឹងគឺដូចអលពូចារធិចារឿងអដរធិហ្នឹងគឺរឿងអដរធិតួបងសុខុនធរយុចាពេលដែលកើតមកហ្នឹងគឺរបៀបថាបងស្វាយសេចក្ដីតាហើយនឹងខាងលពូចារធិហ្នឹងគឺក្នុងគ្រួសារហ្នឹងអ្នកមានស្ដុកស្ដំហ្មងហើយកើតកូនប្អូនមកអត់អីកូនបងមកអត់អីដល់ពេលបងសុខុនធរយុដូចជាគាត់កូនកណ្ដាកើតមកគឺរបៀបថារោស៊ីវាចេះតែដាក់ធ្វើឲ្យម៉ែឲ្យក្រហ្នឹងក៏ដាក់ឈ្មោះកូនអដរធិហើយស្អប់កូនឈ្មោះធានកូននឹងឈ្មោះធានប៉ុន្តែដល់ពេលហើយដល់ឪពុកស្អប់ពេកដាក់ថាអដរធិអដរធិចាអត់តែប្រមាណបើសិនគិតអញ្ចឹងណាខ្ញុំអត់យល់តាមប៉ិការខ្ញុំនៅរឿងទុយទុយមើលរឿងហ្នឹងខ្ញុំគិតថារឿងអញ្ចឹងវាអាចមានតែក្នុងសាច់រឿងទេតែដូចយើងនិយាយមិនសមមិនអញ្ចឹងណាតាមប៉ិសាច់រឿងគេអត់អាចប្រឌិតអីមកស្រស់ស្រស់បានទេដាក់ចុះក្រោយមកឆាប់ចាហ្នឹងគេគឺលើសោចានៅក្នុងសាច់រឿងគេអត់អាចនិពន្ធមកបានទាំងស្រុង 100% ទេតើវាមានលាយឡំនឹងការប៉ិខ្លះបានវាអាចបានណាតែអាហាយើងពីទុយវានឹកស្មានមកដល់ហើយចង់ឲ្យថាអញ្ចឹងបើសិនជាមានតែឪពុកម្ដាយនៅកំណត់បែបហ្នឹងហើយកាលជំនាន់ហ្នឹងម៉ែខ្ញុំគិតអញ្ចឹងដែរប្រហែលជាខ្ញុំក៏កូនចឹងរៃនៅក្នុងគ្រួសារដែរនិយាយមែនតាអឺបើរឿងទាចាហើយអញ្ចឹងពេលដែលខ្ញុំកើតមកហ្នឹងខ្ញុំអត់ដឹងវាមិនដឹងចេះយើងមានតែដឹងអីក្មេងវាកើតមកអើគាត់នេះធ្វើអីអីវាបានយ៉ាងម៉េចអានឹងរឿងគាត់តែដល់ពេលគាត់រស់ស៊ីវាមានបញ្ហាអ្នកខ្លះគាត់គឺជឿអញ្ចឹងថាកូននឹងកើតមកចង្រៃអញ្ចេះចង្រៃអញ្ចោះម៉ែឲ្យដាក់អញ្ចេះមួយអញ្ចោះពីរនិយាយមែនតើហ្នឹងកើតជំនាន់បងស្រីខ្ញុំ89បងស្រីខ្ញុំដូចជាកើត89នៃ8ម៉ាននេះខ្ញុំមិនដឹងតែដឹងស្រី8ជាងគ្រួសារខ្ញុំបើនិយាយប្រៀបទៅគឺអ្នកមានក្នុងភូមិហ្មងចាជំនាន់ហ្នឹងតែយើងមានផ្ទះក្បឿងធំធំនៅស្អីបើអាហ្នឹងនៅស្រុកស្រែគឺមានហ្មងដល់ជំនាន់បងប្រុសខ្ញុំពេលដែលប៉ាខ្ញុំរស់ស៊ីទៀតប៉ាខ្ញុំឈ្មោះញ៉ៃហើយដល់ចង់មកចាយ4 5ថ្ងៃអញ្ចឹងបងទាគាត់ចេញរាប់ម៉ឺនគ្រាប់ហ៎ចាអាហ្នឹងជំនាន់ដល់ពេលចូលដល់បងប្រុសខ្ញុំស្រាប់តែមកមានខ្ញុំមកយប់ទៀងងាប់1000ក្បាលជាងហ
អត់ទេនិយាយមែនតើណាបើសិនជាប៉ាម៉ាក់ខ្ញុំគាត់មានកំណត់អញ្ចឹងខ្ញុំគឺចង្រៃតាំងតូចហ្មងតែគ្រាន់ថាខ្ញុំអត់នៅអត់យល់ទេហេតុអីក៏នៅតែប្រកាន់កោចំហរយ៉ាងណាជាកូនរបស់យើងគ្នាមានតែដឹងអីគ្នាមិនទៅវាចង់ឲ្យអញ្ចឹងណាតែគ្រាន់ថាហ្នឹងវាមកពីអ៊ំពូមីងឬក៏ប៉ុកម្ដាយខ្លះគាត់មានជំនឿបែបហ្នឹងតែនេះម៉ែខ្ញុំដូចគាត់មិនមានកំណត់ឬក៏មិនចាស់ហាស្មាតោគាត់មិនបានទៅអកតៃអីជាមួយខ្ញុំទេអត់មានទេហើយដល់ពេលមករៀងក្រោយក្រោយអញ្ចឹងតើឲ្យតែបាត់ដាក់ឲ្យប៉ាខ្ញុំរបៀបថាដូចគាត់ឆ្លក់អស់គាត់វក់ក្នុងការចិញ្ចឹមទីគាត់គាត់ថាគាត់មានដោយសារលបហ្នឹងអញ្ចឹងគាត់ប៉ាខ្ញុំសបៃតាទៀះខ្លួនឯងក៏ហ៊ានយកទៀះដោទីដែរគោក៏ហ៊ានយកដោទីដែរដីក៏ហ៊ានយកដោទីដែរដូចពេលបងស្រីបងប្រុសខ្ញុំមកទឹកមកទឹកហ្នឹងពងទាគាត់ចេញរាប់ម៉ឺនគ្រាប់ហ្មងតែដល់ពេលចូលដល់ខ្ញុំមកគ្រាន់តែកើតមកឈឺក៏ឈឺអីក៏អីឈឺរហូតនៅទូចពេលប៉ាចេញទៅណាប៉ាខ្ញុំទៅទៅតាហ៊ានក៏អត់បានទៀតឈឺចូលប៉ែតអត់បានឯងកាលហ្នឹងគេទៅមានអ្នកទៅតាមប៉ាខ្ញុំសិពៅ4យក4ថ្ងៃបានមកដល់វិញចាហ្នឹងអាចនរនេះអត់ដឹងគេជិះអីហើយផ្លូវបាក់មែតដឹងឯងហើយមកយប់ងាប់1000ក្បាលទៀតហើយមានអាពេលមួយទៀតនឹងនិយាយរឿងគ្រូឯងទៀតចង្រៃជាងហ្នឹងទៀតណែរឿងទូចយំទៀបងស្រីខ្ញុំតែបែមប៉ាត់តាក់ហើយប៉ាខ្ញុំទៅមើលទៀម៉ាក់ខ្ញុំទៅទិញត្រីគេយកមកឲ្យទៀស្រាប់បងស្រីខ្ញុំយកទៅខ្ញុំតែបែមប៉ាត់តាក់ទៅជ្រូកស៊ីពងទៀនឹងអស់លីងវាស៊ីអត់អស់ហើយតែវាជន់ណាស់ដល់ពេលដល់ម៉ួយគេមកយកពងទៀគឺថាចង្រៃចង្រៃរលែកដាក់មិនបានតែម្ដងតែចង់អាហិញចែយើងឧទាហរណ៍ត្រឡប់ទៅវិញម៉ាក់ខ្ញុំក៏អត់បានគិតទៅក្រពមកខ្ញុំអញ្ចឹងទេគាត់អត់បានគិតអកតេថាខ្ញុំនឹងជាកូនចង្រៃកូនដរធានឯបែបអញ្ចឹងទេហើយតែនេះយើងចង់ថាយើងតកែប្រែកំណត់គាត់មិនបានបើគាត់ស្អប់កូនគាត់តាំងកូនគាត់តូចរហូតដល់កូនគាត់ធំក៏គាត់នៅតែមានកំណត់អត់ល្អអញ្ចឹងគាត់ថាអូនឯងដឹងអារឿងហ្នឹងយើងមានអញ្ចឹងមានអារម្មណ៍ថាអើយើងវាផ្សំហើយតែសួរថាបាក់ចិត្តអត់យើងនៅគិតអត់យើងប្រកាសចិននៅគិតឥឡូវយើងមិននៅក្នុងមិនຕົកគាត់ដូចពេលដែលយើងនៅតូចយើងអត់ដែរហើយអីបានទេឥឡូវយើងចេញក្រៅយើងអាចរកការងារបានបាច់ខ្ញុំគិតថានេះខ្ញុំគ្រប់តរឲ្យគាត់ចេញមកក្រៅឲ្យដាច់ល្អជាងចាចេញមកក្រៅឲ្យដាច់ហើយយើងរកការងារធ្វើតែមិនចេញមកក្រៅឲ្យដាច់ហើយអាំងតែចេញភៀសគ្រួសារឲ្យបដោយខ្លួនឲ្យភ្លើនទៅតាក់តងអ្នកនេះទៅជ្រុលជ្រួសទៅអីចាហ្នឹងគាត់ហិតតែស្អប់យើងទៀតហើយគ្រប់តរឲ្យគាត់ចេញមកឲ្យដាច់ហ្នឹងក៏គឺរកការងារធ្វើឲ្យបានត្រឹមត្រូវយូយូចាំតលេងគាត់ម្ដងមានលុយផ្ញើឲ្យគាត់រៀងរាល់ខែចាគាត់ក៏បានបំពេញតួនាទីជាម្ដាយមកកាន់យើងហើយដែរទោះបីគាត់មិនចូលចិត្តយើងគាត់គិតថាយើងនឹងចង្រៃចេះចង្រៃចោះតែគាត់មិនចាំយើងដល់ធំហើយអញ្ចឹងយើងដល់ធំទោះបីតាំងពីតូចមកយើងដឹងថាគាត់គិតយ៉ាងម៉េចមកលើយើងតែសំខាន់ឥឡូវដល់ពេលយើងត្រូវសងគុណគាត់វិញឯងយើងត្រូវតែបំពេញតួនាទីជាកូនទៅកាន់គាត់ឲ្យអស់ពីលទ្ធភាពដូចគ្នាតែគ្រាន់ថារឿងអន់ចិត្តអន់អីវាដឹងតែមានទេទោះបីខ្ញុំអ្នកនិយាយហ្នឹងបើសិនរឿងហ្នឹងកើតឡើងលើខ្ញុំក៏ខ្ញុំអាចទៅធ្វើបានដែរតែធ្វើមិនយើងត្រូវតែបខំចិត្តធ្វើព្រោះនេះយើងធំយើងអាចលមមសងគុណគាត់បានវិញឯងខ្ញុំជឿថាបើសិនតែយើងខំប្រឹងធ្វើការមានលុយមានកាក់ឲ្យគាត់ខ្លះខំប្រឹងតែធ្វើល្អទៅមុនក្រោយគាត់គង់នឹកឃើញឯងហើយពេលច្រើនណាស់ឪពុកម្ដាយគេថាពេលកូនសំអប់ហ៎ក្នុងគ្រួសារតែងតែមានបែបលំអៀងអញ្ចឹងអ្នកខ្លះគេនិយាយថាកូនស្រឡាញ់កូនសំអប់តែចុងក្រោយបានតែស្អប់ឯងយ៉ាងមែនតើចង់ក្រោយបានតាស្អប់ឯងកូនស្រឡាញ់ពេលខ្លះខូចអត់បានធ្វើអីជួយដល់ម៉ែឪហើយទៅបំផ្លាញថែមទៀតអីបែបចឹងទៅចង់ក្រោយមានតាកូនស្អប់កូនដែលគាត់អត់ស្រឡាញ់ហ្នឹងឯងអ្នកមើលអ្នកថែអ្នកຕົកអ្នកដាក់អញ្ចឹងអានេះនៅក្នុងរឿងនេះគ្រាន់តែជាយោបល់បំមនិតឯងខ្ញុំចង់និយាយថាចេញមកក្រៅមកហើយយើង18 19ឯងគឺយើងចេះមើលថែខ្លួនឯងហើយខំប្រឹងធ្វើការរកស៊ីទៅមួយឆ្នាំទៅលេងតែម្ដងពីរដងបានហើយហើយជួនលុយគាត់រាល់ខែប៉ុណ្ណឹងទៅយើងទៅខែបុណ្យខែទានទៅມັນយូរມັນឆាប់ឯងគាត់នឹងឃើញអីដែលល្អរបស់យើងត្រឡប់មកវិញហើយណាចា៎នេះយោបល់របស់មនិតប៉ុណ្ណឹងព្រមិតបើយើងមានអីជួយចូលរួមបន្ថែមផងខ្វល់មកនឹកក៏ថារៀបរាប់មកខ្ញុំចង់ស្រក់ទឹកភ្នែកហើយចា៎ចា៎ថាស្រក់ទឹកភ្នែករឿងចង្រៃហ្នឹងហើយរឿងចង្រៃមែនហ្នឹងតែម៉ែខ្ញុំដែរនិយាយម៉ាត់ដល់ពេលខ្ញុំធំហីបានខ្ញុំឲ្យមួយខែ30,000ទៅពីរអ្នកហ្នឹងចា៎មើលសួរមកបងប្អូនខ្ញុំឲ្យរាប់រយតែមិនសូវមានន័យទេខ្ញុំឲ្យមួយខែ30,000និយាយពីថាន័យតែមកចា៎ជាតិហ្នឹងហើយជាតិតែមកចា៎បានខ្ញុំទៅមួយខែ30,000រាល់ខែណាចា៎ម្នាក់30,000ម្នាក់30,000ចឹងពីរអ្នកប្តីប្រពន្ធគាត់ហ្នឹងមួយខែខ្ញុំត្រូវចាយ5-10ពីចា៎ហ្នឹងហើយអរគុណច្រើនតែសុំមិនសេមកចាំចាអរគុណនេះឥឡូវយើងសុំប្រិមិត្តបើយើងចូលរួមនៅក្នុងកម្មវិធីមរូបសិនមុនជួបព្រឹងផ្ទុះបន្តទៀតណាជម្រាបសួរចាចាបងអូននិយាយមិញហ្នឹងវាអត់សំហាសំផលទេមានតែផ្ដាល់កំណត់ម្យ៉ាងទេឲ្យកូនប្រឹងអត់ប្រឹងតស៊ូនិងប្រឹងរៀនមិនអាចចាញ់ពីម្ដាយបានទេដើម្បីធ្វើកូនល្អអត់បោះម្ដាយចាអូខេចាពួកឯងកំណត់មួយនេះខ្ញុំកំពុង18ឆ្នាំកំពុងជាពពកពងវេកងវ័ននឹងផ្លូវមួយ
តែមិនអាចគុំក្រងបានទេចាអញ្ចឹងអូនត្រូវផ្ដល់កំណត់ឲ្យល្អជាងនេះបន្តិចចាចាអូខេបងអូខេខយោបងអរគុណច្រើនណាអរគុណឥឡូវយើងសុំជួបប្រិមត្តរបស់យើងមករូបទៀតណាចាអាឡូជំរាបសួរអរគុណចាចាបងនេះសួរចានេះសួរលឿនចាលឺបងលឺបងនិយាយមកបងគាត់ថាកូនមកដំណោមមាន7នាក់ឬមាន5នាក់អញ្ចឹងចាគេគាត់ថាខ្លួនឡើងយើងមែនពេលថាយើងដូចបងនិយាយចឹងហើយនឹងជំរាយគាត់ទៀតថាពេលឯងមកងាប់ល្អតែចូលយើងរាយដល់ផ្លាញ៉ាំគាត់ស្ទើរស្រឡាញ់យើងទេចា៎ខ្ញុំយើងសូមឃ្លាតពីគាត់ទៅទៅគេមកដល់ទីមកឃ្លាតពីគាត់មកខ្ញុំជិត10ឆ្នាំមកណែចូលស្រុកហ្នឹងអូបងឯងកំចាញ់ពេលគាត់ដឹកងាប់ខ្ញុំ8តាមមុនយើងខ្ញុំគាត់ពីពីទូននោះឆាយទូនកាលស្លាប់នៅពេលទីយកមើលពេលទីណាមួយយើងខ្ញុំដែរទៅរកគាត់ទេម៉ែខ្ញុំមិនចោលដល់ណាម៉ែខ្ញុំមកដល់ពេញដល់ខាត់ខ្លួននឹងពេញស្លាកអកម្មហ្នឹងនៅក្នុងក្នុងតាមហ្នឹងគាត់មករកខ្ញុំមកខ្ញុំចេញឡានទៅជួបថ្ងៃដល់ខ្ញុំមកនៅចង់ជួបគាត់ទេចាយ៉ាងណាគាត់ចាំយើងឲ្យធំដែរហើយណាបងហើយគាត់ថាតើលុយខ្ញុំមិនចោលគាត់ខ្ញុំមកចូលគាត់ខ្ញុំមកហួនខ្ញុំគួរសារខ្ញុំទៅយកកូននេះទៅលេងអញ្ចឹងចាបងគាត់ខ្ញុំមកហួនខ្ញុំទៅគាត់ថាខ្ញុំទីមួយខ្ញុំមកចេញមកវាអត់មានស្អីទេខ្ញុំនៅឋានគាត់នៅផ្ទះធ្វើស្រែទៅធ្វើស្រែការជ្រន់គាត់ថាយើងដើរលេងដើរអីអញ្ចឹងក្រស៊ីស្បាត់អត់ទៅខោទៅស្អីចាចាបងចាញ់យាយចាអរគុណច្រើនណាបងអរគុណសម្រាប់ការចូលរួមណាបងប្រុសគាត់យើងសុំមើលថ្មីមកបងប្រុសនេះក៏ប្រាប់ថាគាត់ជួបរឿងគាត់ផ្ទាល់ខ្លួនឯងណោះចាក៏ប៉ុន្តែអត់គ្រប់តរតែបងចាញ់មក10ឆ្នាំអីចេះអត់ទៅជួបគាត់យ៉ាងណាដូចនិយាយចឹងទោះបីគាត់មានអារម្មណ៍ឬក៏គាត់គិតមិនល្អជាមួយយើងមិនក៏ដោយគាត់បំពេញទុននីតិជាម្ដាយឲ្យយើងហើយយើងធំហើយយើងដល់ពេលត្រូវសងគុណគាត់វិញអញ្ចឹងទោះបីគាត់ស្រឡាញ់មិនស្រឡាញ់គាត់អារម្មណ៍ល្អមិនល្អជាមួយយើងសំខាន់យើងបំពេញតួនាទីជាកូនទៅកាន់ម្ដាយសិនហើយនៅក្នុងករណីប្អូនស្រីដែរអ្នកមីងគាត់ចូលរួមមិញមនិតបច្ចៈគាត់ទេតាថាគាត់ឈប់រៀនហើយហើយមិនមែនថា18ឆ្នាំតាមពិតវាអាស្រ័យទៅលើមនុស្សហើយវាពាក់ព័ន្ធនឹងសង្គមបច្ចុប្បន្នជាក់ស្ដែងតែមិនដឹងគាត់ថាមិនមែនថាខ្លួនឯងមិនចេះតែខ្ញុំបាយពីម៉ាក់ខ្ញុំតាំងពីខ្ញុំអាយុដូចជា13ឆ្នាំបាយចេះគាត់ថាខ្ញុំទេខ្ញុំនៅតាកែវគាត់បន្តភាកច្រើនខ្ញុំរស់នៅបំពេញច្រើនជាងតាកែវរបៀបខ្ញុំការងារអីក៏ខ្ញុំអាចធ្វើបានណាពេលខ្ញុំអាយុ15ឆ្នាំហើយពេលខ្ញុំរៀនមួយអំនៅពេញពេលរៀនអញ្ចឹងបាទកងខ្ញុំទៅធ្វើការអង្ចាក់ហើយធ្វើការអញ្ចឹងម៉ោង5ងើបហើយម៉ោង10មិនបានដេកហើយក្មេងប្រពន្ធនោះគាត់ថាពេញដេកតែម្ដងចាតែគាត់ថាក្មេងឥឡូវ18ឆ្នាំវាជួនកាលវាមកពីមនុស្សវាមានការគិតរៀងខ្លួនណាអានេះបើខ្ញុំនិយាយថាបើសិនជាកំណត់ខ្ញុំហើយដូចខ្ញុំនិយាយឲ្យដងអញ្ចឹងប្រហែលកំណត់ខ្ញុំវាឈឺឈឺអញ្ចឹងចង់ឲ្យប្រហែលបើយើងចូលរួមដូចអ្នកមីងនេះគាត់ធ្លាប់ក្មេងយើងក៏ធ្លាប់ឃើញនេះគាត់តែយើងអត់ទាន់ធ្លាប់ចាស់ដូចគាត់ទេបើសិននេះគាត់នៅរៀនអត់ទៀមទីគាត់ឈប់រៀនទេហើយគាត់នៅផ្ទះធ្វើជាកូនល្អដូចណាមីងនិយាយមិញតែបើសិននេះមានការងារអីហ្នឹងយើងការងារយើងអាចរស់ពឹងខ្លួនឯងបានតែខ្ញុំក៏បញ្ជាក់ដែរថាពេលដែលចេញមកខាងក្រៅកុំភ្លើតភ្លើនកុំតែជ្រុលតែជ្រោះតែនៅជាមួយអ្នកនេះអ្នកនោះចាអាហាកូនណាដែលឮគេនិយាយថាពេលឪពុកម្ដាយមានកូនណាកូននៅជាមួយធ្វើរហូតនៅតែដាច់ត្រូវឯងដល់ពេលអាអ្នកឆ្ងាយយូយូគេទៅម្ដងយូយូគេឲ្យលុយម្ដងគេទៅថាបាក់យកឲ្យបីដើមលុយ5,500ល្អណាស់អូកូនអញកតូនទៅបានប្តីវានោះធ្វើអុកញ៉ាណោះវាទិញនំប៉ាំងបាក់យកឲ្យអញបីដើមលុយ5,500ណោះចាតែនៅក្នុងករណីនេះបើសិនជាខ្ញុំនិយាយបើសិនជាខ្ញុំទូជាកំណត់របស់ខ្ញុំណាខ្ញុំថាវា18ឆ្នាំហើយយើងកុំទៅភ្លើតភ្លើនចាញ់មកខាងក្រៅបើយើងឈប់រៀនហើយហ្នឹងយើងខំប្រឹងធ្វើការទៅបកលលុយបកលកាក់ឲ្យគាត់ខ្លះទៅម៉ែគេម៉ែខ្ញុំងាប់ហើយជេរមុនក្រោយឲ្យលុយអីគាត់គង់តាអារម្មណ៍ល្អដូចគ្នានឹងចាចាហ្នឹងហើយចាអរគុណច្រើនតែសុំរឿងសេងមកតាថាម៉ែវាលីសាញ់លុយស្រឡាញ់លុយតែមានម៉ែអ្នកណាមិនស្រឡាញ់លុយទេចាគំថាអត់ស្រឡាញ់ព្រោះរងថ្ងៃនេះអ្នកទាំងអស់គ្នាតែខ្ញុំមិនស្រឡាញ់ឡែតឡែតទេក៏ដើម្បីលុយដែរយើងជួយគេដល់យើងលុយក៏ធ្វើដែរហ្នឹងហើយចាអើត្រឹមត្រាក់បរមីចាអាចាសុខកុមារតា2ទេចាពីខាងបងហងហងខ្ញុំមកពីភ្នំពេញតាំងពីយូរ13ឆ្នាំហើយពីបងសុគន្ធផងបងសិពើចូលចិត្តទូសែអេសតាទូសែចាឲ្យពីបងឲ្យបងលោកនេះស្អាតណាស់បងបងចាចាអរគុណច្រើនណាស់ជម្រាបលាណាបងចាអូខេខេយូអ្នកមីងក៏សួរថាអូខេចាអូខេខេយូចាគាត់ណាបើតោះសុំរឿងសេងមកចាសុំរឿងសេងមួយពីខាងប្រិមនស័តដែលគាត់តាក់តងមកសុំសួរបន្តិចណាកញ្ញាមនិតចាក៏ប្រាប់ថាគាត់ចាបងបើហ្នឹងហើយអើក៏សួរហងគាត់តិចដែរសាតាគាត់ប្រាប់ថាពួកម៉ាក់របស់គាត់ណារបៀបថាអើគេតាក់តងគ្នាអីអញ្ចឹងណាចាដល់ពេលគេតាក់តងគ្នាអីអញ្ចឹងទៅអឺពេលដែលស
របៀបថាពេលដែលឈ្លោះគ្នាបន្តិចតួអីចឹងទៅមកហៅគាត់បងកុំដាក់ចិត្តពេកខ្ញុំខ្លាចមកខ្លួនឯងដល់ពេលគាត់ពេលមានបញ្ហាបបាក់ចិត្តអីចឹងមកហៅគាត់អីចឹងទៅគាត់អើក៏ប្រាប់ថាជាពួកម៉ាពេលខ្លះក្តៅក្រហាយដែរពេលឃើញខាងនោះធ្វើបាបខាងយើងឬមកខាងយើងធ្វើបាបខាងគេគាត់ថាវាមានទៅវាមានមកណាមែនតែខាងគេធ្វើបាបខាងពួកម៉ាឯងរហូតទេប៉ុន្តែពួកម៉ាឯងហ្នឹងក៏មិនណយដែរស្រីញញស្រីបន្តិចរឿងតិចរឿងឈ្លោះអីចឹងដល់ពេលហើយគាត់ក៏ថាគាត់មាត់គាត់ហ្នឹងវាមិនសូវជាចាស់ចេះតប់គាត់ក៏ស្ដីឲ្យហើយគាត់បែរថាគាត់ស្ដីឲ្យនឹងស្រាប់តែប៉ះចាំអឺគាត់បែរថាថ្ងៃមួយហ្នឹងគឺខាងសង្សារហ្នឹងគាត់ថាសង្សារវាមិនដែលឆាតមកគាត់ទេសង្សារសង្ពួកអាគាត់ហ្នឹងណានេះនិយាយតាមគាត់គាត់ថាសង្សារវាមិនដែលឆាតមកខ្ញុំទេស្រាប់តែដល់ពេលថ្ងៃប្របាក់ចិត្តខ្លាំងហ្នឹងមិនដឹងមកគេចូល reply story ខ្ញុំហើយអឺក៏និយាយលេងគ្នាទៅនិយាយលេងគ្នាចលាចលាចលាក៏សួរថាមានអីមែនបានឆាតមកដល់ពេលគេបែរថាប្របាក់ចិត្តឈ្លោះមួយអានេះអានោះឈ្លោះមួយអានេះចឹងណាគេពួកម៉ាក់បងគាត់ឈ្មោះលីនគាត់តាមឈ្មោះមូលីនដល់ពេលគាត់ថាអឺឈ្មោះគ្នាអីទៀតហើយឬតែឈ្មោះគ្នារហូតមិនក៏មិនព្រមនេះអីចឹងទៅហើយគាត់ហ្នឹងក៏និយាយថាអឺខំមកពីខាងពួកម៉ាក់របស់គាត់អីអីចឹងដែរណាសិតតែដល់ពេលហើយហ្នឹងគេត្រូវគ្នាត្រូវគ្នាអក្រក់ឯងហ្នឹងហើយគាត់ថាឥឡូវហ្នឹងគឺពួកម៉ាក់របស់គាត់របៀបថាអឺគេមិនដល់ថ្នាក់អត់និយាយរកគាត់ឬមកក៏អីប៉ុន្តែវាមានគេក៏អន់ចិត្តហ្នឹងហើយគេក៏អន់ចិត្តថាហើយដល់ពេលហើយគេឆាតមកគាត់គេប្រាប់ថាចុះមិនពេលមានបញ្ហាមួយគ្នាហើយទៅនិយាយពីអញអក្រក់ចឹងហើយនៅខាងអញទេអីស្រីនិយាយចឹងណាចាក៏បាទថាឲ្យគាត់ទៅនិយាយខាងឲ្យទៅនៅខាងគាត់ថានេះនិយាយតាមគាត់ណារៀងធៀងវារបៀបភាសាទូទៅពួកម៉ាក់ឲ្យខ្ញុំទៅនៅខាងវារបៀបម៉េចបើវាញាញ់តែគេដែរហ្នឹងហ្នឹងហើយបើវាខុសដែរហ្នឹងហ្នឹងហើយហើយក៏បែរថាគាត់កឹកចុះកឹកឡើងកឹកចុះកឹកឡើងក៏មានអារម្មណ៍ថាសង្សារវានឹងដូចទៅពេលវាត្រូវគ្នាវាយករឿងឯងឲ្យខំផ្ដាំរឿងហ្នឹងវាអញ្ចឹងឯងចាទៅឲ្យគ្នាអត់មានថាមិនអីចឹងណាក៏បែរថាដល់ពេលអញ្ចឹងគាត់វាមានអារម្មណ៍ថាទី1គាត់ស្ដាយក្រោយដែរដែលគាត់ចូលទៅពាក់ពួនឬមកក៏លូកលាន់ផ្ដាំមតិបល់រឿងគេប៉ុន្តែទី2ឲ្យគាត់ធ្វើមិនបើពេលមានបញ្ហាពួកវារត់មករកគាត់ចាហើយគាត់ថាតែឃើញខុសគាត់គិតថាຕົបមកអត់ជាប់ទេគាត់ថាព្យាយាមណាចាចង់ឲ្យហាយើងຕົបមកអត់ជាប់អានឹងវាចរិតរបស់យើងតែយើងក៏ត្រូវតែព្យាយាមកាយយើងត្រូវតែពេលមុនយើងនិយាយរឿងអីប្រាប់ទៅខាងភាគីណាម្នាក់យើងត្រូវគិតថាតើគេត្រូវគ្នាខុសខ្ញុំទៀតហើយចាយើងត្រូវគិតអញ្ចឹងតាមប៉ុតទៅរឿងហ្នឹងវាជួបវាមានមករហូតព្រមមិនណាសូម្បីតែក្នុងកម្មវិធីម៉ោងសាហានេះក៏អាចនិយាយដែររឿងថាមិត្តភ័ក្តិយើងកុំទៅហាមកុំទៅធ្វើអីឲ្យជ្រុលដាក់គេបែបអញ្ចឹងណាអ្នកខ្លះមិត្តភ័ក្តិថាអើក៏លោកមិត្តភ័ក្តិអញក៏ចង់ឲ្យល្អឬក៏ឃើញចំណុចខ្វះខាតរបស់សង្សារខ្ញុំអញ្ចឹងមែនបានគាត់និយាយអញ្ចឹងអ្នកខ្លះថាឯងនឹងច្នៃគាត់ទៀតវាអត់សង្សារឯងមានសង្សារវាគិតតែពីនិយាយរឿងអាក្រក់របស់សង្សារឯងឯងស្ដាប់អត់យល់នេះបងម៉ាញ់មកវាច្នៃអូនមែនបានវានិយាយទៅរឿងអាក្រក់អូនប្រាប់អស់រឿងអាក្រក់ម៉ាញ់ប្រាប់អូនរហូតវាមានអញ្ចឹងមែនតើហើយមួយទៀតអារឿងសង្សារគេឆ្លោះគ្នាទៅបីថាយើងដឹងថាពួកម៉ាក់របស់យើងមិនខ្មិចឬក៏សង្សារគេមិនខ្មិចបើគេថាឆ្លោះគ្នាអើយសម្រួលគ្នាទៅស្រឡាញ់គ្នាយូរហើយចាយើងមានអីយល់ពីគ្នាច្រើនហើយយើងចេះតាប់ចាក់ទឹកអស់រុញទូកបដោយទឹកទៅតាមគេទៅអាហ្នឹងបានគេត្រូវគ្នាវិញមិនសូវខុសយើងឥឡូវថោថាមនិតពួកម៉ាក់មនិតឲ្យសពើមិត្តភក្តិគ្នាហើយអាបងមៃនឹងសង្សារខ្ញុំស្អាតតែបងមៃឲ្យខ្ញុំនឹងឆ្លោះគ្នាហើយអាបងមៃនឹងឆាតមកអពៅនិយាយថាអូវាចរិតតែអញ្ចឹងវាមិនចេះទប់មាត់ទេវាឆាវឆាវខ្ញុំមិនមែនថាអីទេទៅពួកម៉ាក់ក៏ដោយតែពេលខ្លះវាក៏ជ្រុលដែរដល់ពេលអាបងមៃត្រូវគ្នាមកខ្ញុំហាក់បងមៃប្រាប់រឿងដែលលេងជាមួយអពៅមកខ្ញុំហើយសួរតែខ្ញុំនៅសប្បាយចិត្តមួយពួកម៉ាក់ទៀតអត់វាអត់ទេទោះបីដឹងថាការប៉ັດខ្លួនឯងអញ្ចឹងប៉ັດមែនក៏ដោយក៏ប៉ុន្តែយើងអត់អាចទទួលយកបានទេពួកមនុស្សពេលខ្លះកំហុសខ្លួនឯងទទួលយកបានទេភ្លាមភ្លាមចាអញ្ចឹងនៅក្នុងរឿងនេះមកគាត់សួរថាធ្វើម៉េចយាយសួរស្ដាប់ទៅឈប់ចេះដឹងរឿងគេបន្តទៀតបើឆាតមកត្រូវការអីចឹងអាចកំដរបានក៏កំដរទៅឬក៏និយាយលេងជាមួយបាននិយាយទៅហើយចាំថាថាអូយសម្រួលគ្នាទៅខ្ញុំទៅណាទេយើងស្រឡាញ់គ្នាយូរហើយពេលវេលាមួយឆ្នាំពីរឆ្នាំមិនងាយណាយើងទៅសាងមួយអ្នកថ្មីត្រូវស្គាល់គ្នាសារជាថ្មីទៀតអានេះមួយឆ្នាំពីរឆ្នាំយើងស្គាល់គ្នាច្រើនមានបញ្ហាអីសម្រួលគ្នាទៅវាបានតែប៉ុណ្្នឹងទេកុំតែផ្អៀងខាងណេះជន់ខាងណេះអាហ្នឹងពេលដែលគេត្រូវគ្នាបិសាចគឺជាយើងចាណាហ្នឹងហើយបញ្ជាក់ឲ្យច្បាស់រឿងអញ្ចឹងក៏វាមានច្រើនដែរនៅក្នុងបណ្ដាញសង្គម Facebook ឃើញចេះបញ្ចោគ្នាសាររឿងអញ្ចឹងក៏ច្រើនដែរណាចាអរគុណដល់ម៉ោងប៉ុន្មានហើយចាអូសាសមួយបាត់ចាណាគាត់ឲ្យគាត់សុំយោបល់នឹងបងអូនគាត់ត្រូវគេលួច account Facebook បងគាត់យកលេងគាត់ត្រូវធ្វើຫມាច់អីຫມាច់នេះខមិនຫມាច់នេះចាគេយកលេងអាហ្នឹងធ្វើຫມាច់បងរំអាញ់តរនេះជំនាញ IT ចាបាទតាំងជាស្គាល់ account ខ្លួនឯងនៅចាំនេះណា change password បានឬក៏ជួនកាលគេយកតលេងអ្នកយកតលេងហ្នឹងគាត់ឆ្លាតទៀតគាត់ដូរ password មុនយើងទៀតចាអត់ទេអញ្ចឹងតោះណាបើសិនជាយើងគាត់នៅលេងនៅក្នុង password របស់យើងតដែលណាអាហ្នឹងយើងខ្លួនឯងយើងអាចដូរឲ្យបានមុនគាត់ក្នុងលក្ខខណ្ឌដែលគាត់អត់ទាន់បានដូរត
តែចង់ហាមមានអ្នកឆ្លាតជាងយើងមកចាស់ account ហ្នឹងទៀតយើងសក់សក់យើងកំពុងលេងស្រែអឺចាញ់ account នេះដូចសិពៅអញ្ចឹងដូចសៃម៉ាអញ្ចឹងទៅប្រកាសលេងចង់បានប្តីអញ្ចឹងទៅហើយសិពៅចង់ចូលទៅ login ចង់ដូរ password មិនបើអ្នកនោះអ្នកយកទៅ perfect នោះគាត់ដូរមុនបាត់ឯហ្នឹងអាហ្នឹងតរហូតអ្នកជំនាញខាង IT បងអើយខ្ញុំមិនច្បាស់ទេអត់ទេបើសិនជាចង់បាន account ហ្នឹងមកវិញគឺលោកផាតាមលេខទូរស័ព្ទតាមលេខទូរស័ព្ទគេអាចហៅមនុស្សហ្នឹងបានហ្មងហើយសំខាន់ចាំថាតអ្នកជំនាញហ្នឹងចាំអត់ធីដាល់ហ្នឹងចាអត់ធីដដែលចាំលោកដាក់កូហ្នឹងហើយលោកតបអូនដាក់កូចាបងប្អូនអរគុណសម្រាប់អ្នកដែលគាត់ចង់ញ៉ាំជាមួយទៅតទឹកដោះកូសាបសុស្លាកូស៊ីស្មៅនេះពីមិនមែនស៊ីសណ្ដែក GMO ទេចាអញ្ចឹងអាចតតទៅតាមលេខបងមនុស្សបាននៅក្នុងមួយប្រអប់តែ2000តែប៉ុណ្ណោះចាចាតើទិញមកប្រអប់អត់មានដឹកឲ្យតែផ្ទះទេណាទិញមកកេះបាត់ដឹកចាណាប្រិមិត្តរបស់យើងមកកេះមាន36ប្រអប់តូចតម្លៃវា72000បងប្អូនអាចតាក់ទងកំងទិញបានលេខទូរស័ព្ទរបស់បណ្ឌិត092 92 23 94 092 92 23 24ឬតាក់ទងលេខ call center 070 200 300 070 200 300ឬក៏ប្រិមិត្តបើយើងអាចរកទិញគ្រប់សាខា20បេតឡាណាមួយក៏បាននៅក្បែរផ្ទះញ៉ាសាខា20បេតឡាបំមនិតផងទីតាំងនៅផ្លូវរដំក្បែរស្តុបចំការមនសុំសម្រាប់អញមិនមានកំណកកំបោឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាមកថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថ្នាំដោះថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រីវថ្មិញឈាមតាមអញ្ចាញថ្មិញរាគស៊ីថ្មិញឈឺថ្មិញធំក្លិនមាត់និងធ្វើឲ្យថ្មិញសបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទារកនិងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកំណាប់ទ្រាប់នៃទឹកក្រៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាសម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluon Confluon ជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជំរើសគ្រប់ម៉ូដប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1មសៅតដាកូ From Bebe ជាជំរើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះ